Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកចៀនពងមាន់បាទចៀនពងមាន់ចៀនដើម្បីឲ្យវាស្អាតតែវាមិនបានស្អាតដូចជាការយើងគិតថាវាបែកហើយយើងចេះតែចៀនចៀនទៅឲ្យតែបានបានទៅគេប្រើយើងឲ្យយើងត្រូវតែចៀនបើយើងមិនចៀនគឺវាមិនកើត ទាំងអស់គ្នាមើលទៅបែកហើយប៉ល់ចេញពងក្រហមហើយបាទ ចេះតែរៀនជៀនទៅតនៃជៀនទុកពេលគេកំងមកយើងស្រួលបាទឥឡូវពេលគេកំងទៅយើងចាំមិនចាំបាច់ជៀនណាចាំមើលចូលក្របថ្មីយ៉ាងម៉េចក្របស្មអឺក្របថ្មីគ្រាន់បើយ៉ាងក្របទី1ក្របថ្មីវារាងស្អាតចឹងណាដាក់ចូលទៅហើយឡើងខំហ្មងចិត្តកប់ស្រី។